វាចេះដាក់ ហ្នឹងហើយថាទៅអាចមានថ្ងៃខ្លះលួចដល់200ចានទេបង វា អាចអាចអាចលឺលឺដល់នេះយើងនិយាយថាពេលថ្ងៃបុណ្យថ្ងៃអីថ្ងៃចុងសប្តាហ៍អស់ចាបងប្អូនថាទៅគឺមានថ្ងៃខ្លះគឺលួចដល់200ចាន បាទ ថាវាមិនមែនត្រឹម100ចានទេតែតែជាមួយុំភាគគឺ100ចានយ៉ាងតិចត្រូវបង យ៉ាងតិចហ្នឹងហើយគាត់ថាផ្ដា ហ្នឹងឯនេះមកសុភាបងគាត់ជាម្ចាស់ហាងគុយទាវនៅចិត្តស្ពានពេជ្រចម្រងណាថាទៅខ្ញុំជាអតិថិជនរបស់គាត់ហើយតែតែមកញ៉ាំកន្លែងគាត់ដោយសារគុយទាវរបស់គាត់គឺរសជាតិឆ្ងាញ់អង្គុយឥឡូវរៀងស្បើយតិចរៀងស្បើយតិចដោយសារខ្ញុំមករៀងចិត្តម៉ោង2 10ហើយហ្នឹងបានមកញ៉ាំហើយគាត់នៅតែមានអតិថិជនមកញ៉ាំទៀតហើយកន្លែងចតឡានរបស់គាត់គឺមានដល់មានអតិថិជនមកហោហែមកហោហែហ្នឹងអត់ដាច់ទេអត់ដាច់ទេអញ្ចឹងឥឡូវខ្ញុំសុំមកសាកសួរបងដែលគាត់ជាមេចុងភៅប្រចាំនៅហាងហ្នឹងថាធ្វើដូចនេះបានមានអតិថិជនមកញ៉ាំច្រើនជាហោហែជាប្រចាំថ្ងៃអត់ដែលដាច់ហើយគាត់មានដាក់ជាតិអីខ្លះក្នុងទឹកស៊ុបបានគេចូលចិត្តមកញ៉ាំហ្មង យើងទឹកស៊ុបយើងប្រើអត់មានគីមីទេយើងប្រើជាឆ្អឹង អត់មានជាតិគីមីអត់មានយកទឹកស៊ុបពីប្រទេសក្រៅអីយកមកដាក់លីឡំគ្នាបង អត់ទេទេយើងប្រើទឹកស៊ុបយើងមងាស់ឆ្អឹងមងាស់អីយើងឲ្យតែយើងដាក់ឆ្អឹងច្រើនទៅវាជាតិទេ ហ្នឹងហើយដាក់ឆ្អឹងក៏ជាតិហើយ បាទយើងប្រើឆ្អឹងច្រើន ហើយប្រើឆ្អឹងប្រហែលគីឡូប្រហែលខាំប្រហែលតនបងបានយើងអាចបានរសជាតិទឹកស៊ុបដ៏ឆ្ងាញ់បែបហ្នឹង ឆ្អឹងក្នុងមួយឆ្នាំយើងប្រើច្រើន ប្រើច្រើន អាយុ10គីឡូយើង ជិត10គីឡូ ហ្នឹងជិត10គីឡូ ឆ្អឹងអីឆ្អឹងជ្រូកក៏ឆ្អឹងសាច់គោ ឆ្អឹងជ្រូក ហ្នឹងហើយឆ្អឹងជ្រូក បាទ អញ្ចឹងបែងអាចជួយរៀបរាប់ពីកន្លែងបងអាចចាប់ផ្ដើមពីពេលណាពីថ្ងៃដែលមុននឹងយើងមានអតិថិជនច្រើនរហូតដល់ថ្ងៃហ្នឹង ទាវខ្ញុំពីមុនហ្នឹងលក់យូរហើយប្រហែលជា30ឆ្នាំជាងហើយ 30ឆ្នាំជាងហើយបង បាទ30ឆ្នាំជាងហើយ អញ្ចឹង ព្រោះថាយើងលក់ដំបូងហ្នឹងយើងត្រូវទី1អត់មុតទី2កាលមុនហ្នឹងភ្ញៀវយើងច្រើននេះធ្វើយើងយូរយើងយើងកំហុសយើងសុំទោសភ្ញៀវមុននេះ បង តែឥឡូវយើងកែកង់តាមហ្នឹងអញ្ចឹងណាយើងអាចឡើងជាឆ្នាំ2 ឆ្នាំ2ទៀត បាទដើម្បីតម្រូវឲ្យភ្ញៀវពេលខ្លះទៅវាលឿនពេលខ្លះវាយូរវាលក់ដូរនិយាយខ្ញុំលក់ដូរពេលដាច់យើងតែងតែអធិស្ឋានភ្ញៀវទី1យើងយើងសុំទោសភ្ញៀវ ប៉ុន្តែ មុន ធម្មតាក៏វាមានកង្វះខាតដែរដោយសារភ្ញៀវច្រើន បាក់ខាតខ្លះខ្លះហើយ ទួចតែ តែភ្ញៀវយើងនៅតែគ្រប់គ្រងអញ្ចឹងណា បាទ ទាំងម៉ួយចាស់ម៉ួយថ្មីអញ្ចឹងណា អញ្ចឹងហាងរបស់បងគឺចាប់ផ្ដើមរយៈពេល30ឆ្នាំហើយ បាទ30ឆ្នាំហើយ ហើយក៏បងគឺចំនួនទីប្រហែលនៃហាងហ្នឹងដែលដែល ខ្ញុំ មក ទៅឡើងបានប្រហែលជា10ឆ្នាំពីគាត់ទេ 10ឆ្នាំ ថ្ងៃនៅតែធ្វើមួយគាត់រហូត មកធ្វើជាមួយគាត់ហើយទីតាំងគឺទីតាំងដើមហ្មងអត់មាន នៅទីតាំងដើម ពីកន្លែងណាទេ អត់អត់ដូរឯទីតាំងដើម អញ្ចឹងហើយបងអាចទីតាំងខ្ញុំណាបងអាចជួយរៀបរាប់ទីតាំង ទី ទី តាំងអើយបើសិនជាជីកពីច្បារអំពៅមកមកអើយសង្កាត់អាងគេហៅសង្កាត់ព្រៃថ្មីភូមិចំពុកឯក វាក្អែក បាទភូមិចំពុកឯក ជុំខំចំពោះក្អែកហ្នឹងបង នៅជាប់ស្ពានព្រៃសំរោងហ្មង អូ ផ្ទះទាវហ្នឹង ថាទៅកន្លែងបងគឺទីតាំងងាយស្រួលរកទេគឺបើយើងមកពីតាខ្មៅគឺឆ្លងស្ពាន ឆ្លង ដល់ ស្ពានដល់ ឆ្លងស្ពានបាត់ឆ្វេងបាត់ស្ដាំ ឆ្លងស្ពានជីកបត់តាមវងមូលឡើងមកអាផ្លូវកណ្ដាលយើងហ្នឹង បាទ នៅខាងស្ដាំដៃហ្នឹង បាទ គេដាក់ហាងកាទៀវឆៃគូឡាយឈ្មោះហើយបើសិនជាថ្ងៃអាទិត្យថ្ងៃសៅរ៍ហ្នឹងវារឿងមនុស្សច្រើនរឿងយូរតិចហើយវាមិនអាចថាគុតគង់តែពួកខ្ញុំនៅតែព្យាយាម ហើយនេះដោយសារខ្ញុំមកនេះវារាំងពេលរសៀលហើយគិតម៉ោង11ម៉ោង12ហើយហ្នឹងអញ្ចឹងបានខ្ញុំមកទៅឃើញរាំងភៀវរាំងស្បែកជាស្ដែងកន្លែងបងគឺពិតជាសម្បូរភៀវមែនហើយមិនបាច់ថាខ្ញុំប្រម៉ូទគេស្គាល់កន្លែងបងតែ បាទបាទ ខ្ញុំសាកសួរនាំតែមូលហេតុអីបានកន្លែងបងមានភៀវច្រើនហើយយើងចាប់ផ្ដើមពីពេលណាមកហើយវាមានផលលំបាកអីនៅពេលដែលយើងចាប់ផ្ដើមហ្នឹងបងបាយគឺរៀបរាប់បាន ខ្ញុំយើងពីមុនយើងលក់ជាល្មមអីទេជាផ្ទះមួយខ្នងអីហ្នឹងដល់ពេលឥឡូវយើងពង្រីកបានជាពីរខ្នងហើយយើងបន្ថែមនៅផ្ទៃប្រែមួយទៀត បាទ ដើម្បីឲ្យភ្ញៀវយើងកុំឲ្យខកចិត្ត កុំឲ្យខកចិត្ត ហើយទី2យើងផ្ចិតផ្ចង់រឿងការងាររបស់យើង បាទ ពេលភ្ញៀវគាត់ពេលខ្លះគាត់និយាយការលក់ដូរកែងតែងតែមានការគេរិះគន់ហ្នឹងយើង បាទ យើងគេហៅថាយើងខំប្រឹងកែ បាទបាទ កែតាមអតិថិជនយើងណា ការលើកឡើងបានជន ការឡើងលើកឡើង ខ្វះខាតចិត្តបាត់ខាតចឹងយើងបំពេញបន្ថែមទៅ បំពេញបន្ថែម បាទ គាត់ថាបើសិនជាមានប៉ុនទៀនថ្ងៃអាទិត្យថ្ងៃសៅរ៍អីពួកខ្ញុំវាតែងតែខ្នះណែរឿងខ្វះខាតតិចតួចអីតែគាត់ថាពួកខ្ញុំនឹងព្យាយាម បាទ ហើយនឹងអរគុណដល់ភ្ញៀវអី បាទ តែគាត់នៅតែគ្រប់គ្រងហើយពួកខ្ញុំនឹងតែសុំទោសពេលខ្លះវាយឺតយ៉ាវ បាទ វាមិនអាចថាល្អ វាមិនដែលល្អ perfect ទេល្អឥតខ្ចោះទេយើងធ្វើអ្វីក៏មានខុសឆ្គង ថ្ងៃសៅរ៍អាទិត្យឲ្យប៉ុនអាហ្នឹងពួកក្រុមការងារខ្ញុំគ្រប់គ្រងបានល្អហ្មង បាទហ្នឹងហើយហើយ ខាតទេ ពីបងបើពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានហើយជាទូទៅយើងជាការលក់ដូររបស់បងទាំងលក់បាយថាទៅកន្លែងគាត់មានលក់បាយដែរហើយមានលក់កាហ្វេដែរហើយយើងនិយាយតែកាទៀវបាទជាជាទូទៅយើងលក់អស់ប្រហែលចានក្នុងមួយថ្ងៃ វាអាស្រ័យលើទៅវាច្រើន ច្រើន បើយើងនិយាយថាច្រើន ថាប្រហែល ក៏គេអត់ជឿយើងដែរ ឥឡូវបងនិយាយទៅកំហុំញៀវប៉ុណ្ណា ញៀវបើសិនជាចង់សាកមកមក បាទ កុំឲ្យថាយើងម្ចាស់ហាងយើងអួតទៅថាគេថាយើងអួត យើងអួតតិចទៅប្រហែលចាន100ចានឬ200 វា ចាន តុងលបាក់អី100ចានអីទេ 100ចានជាងបង ណែ100ចានជាង អស់ចាន តែគាត់ថា ច្រើន ចង់ឲ្យភ្ញៀវអ្នកដែលអត់តមកសាក អញ្ចឹង មកសាកទៅកុំឲ្យថាម្ចាស់ហាងនិយាយចេះនិយាយចោះ បាទ អត់ជឿអួតចេះអួតចោះអញ្ចឹងអ្នកដែលអត់បានធ្លាប់មក បាទ និយាយចឹងបើសិនជាគាត់តែផុសទៅគេដឹងតែផ្ទះខ្ញុំ ឈ្មោះហាងអីបងចាស់ហាងអីគេ អឺហាងហ្នឹងហាងគុយទាវឆេងទូឡាយ ឆេងជូឡាយ ហ្នឹងហើយ បាទ ភាគច្រើនគេហៅគុយទាវអត់ធ្មត់ពីមុន អូកាទៀវអត់ធ្មត់ពីមុនគេហៅកាទៀវអត់ធ្មត់ហើយឆេងមកឆេងជូឡាយវិញ ហ្នឹងហើយ ហើយ ឈ្មោះដើមទេតែថាភ្ញៀវខ្លះគេហូបទៅយូរគេចេះដាក់ ហ្នឹងហើយថាទៅអាចមានថ្ងៃខ្លះលួចដល់200ចានទេបង វា អាចអាចអាចលឺលឺដល់នេះយើងនិយាយថាពេលថ្ងៃបុណ្យថ្ងៃអីថ្ងៃចុងសប្តាហ៍អស់ចាស់បងប្អូនតាទៅគឺមានថ្ងៃខ្លះគឺលោតដល់200ចាន បាទ ថាវាមិនមែនត្រឹម100ចានទេតែតែជាមួយុំភាគគឺ100ចានយ៉ាងតិចត្រូវអត់ យ៉ាងតិចហ្នឹងហើយគាត់ថាបដោតផ្ទះខ្ញុំភាគច្រើនគឺកាទៀវហ្នឹងហ្មង ហ្នឹងហើយ បដោតតែសំខាន់គឺកាទៀវ អាទៅខ្ញុំជាអតិជនរបស់បងដែរប៉ុន្តែខ្ញុំមិនជាឧស្សាហ៍មកតែគឺឲ្យតែមានពេលច្រើនគ្រប់គ្រាន់គឺខ្ញុំមកញ៉ាំនៅនឹងប៉ុន្តែពេលខ្លះក៏រៀងថាទៅវាការយឺតយ៉ាវទីទូវាតែតែមានប៉ុន្តែមិនថានេះក៏មិនដែរដូចបងលើកឡើងអញ្ចឹងដោយសារភ្ញៀវច្រើន ញូច្រើន ហើយភ្ញៀវនោះតែមកពេលខ្លះរកកន្លែងចប់ឡានបានទេថ្ងៃខ្លះមកគឺអត់មានកន្លែងទៅដើរចូលចិត្ត ងាប់បដាលហូតចឹង ចូលចិត្តកន្លះគីឡូអីកន្លះគីឡូដែរបានបានមកដល់កន្លែងបងញ៉ាំហ្នឹងហ្នឹងហើយវាស្ទះហើយសារហើយបងក៏មានបងសន្តិសុខអីគាត់ជួយសម្រួល ជួយសម្រួល ហើយមានជួយសម្រួលហោហែគាត់សម្រួលចរាចរណ៍គាត់ហ្នឹងហើយហើយ អត់មានឲ្យការខ្វះខាតអីទេ ការខ្វះខាតទេហើយខ្ញុំមកហ្នឹងខ្ញុំដឹងមកខ្ញុំតែងតែពេលខ្ញុំមកអាកន្លែងគាត់មានក្បែរហ្នឹងគាត់មានកន្លែងលក់ដូរទៀតមានកន្លែងលក់ដូររបស់ញ៉ាំតិចតួចយកទិញញ៉ាំតាមខ្លួនទៅណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយទិញញ៉ាំតាមខ្លួនហើយសុភាពបងអញ្ចឹងបងអញនេះហីបងអឺប៉ះពាល់បងអីត្រូវធ្វើកាទៀវធ្វើអីអតិជនចាំអីឬក៏អស់ហើយ អស់ហើយបងអស់ ហើយ ហ្នឹងហើយខ្ញុំដែរហើយ ខ្ញុំស្ដាយអត់បានមក ជា ទន់ ពេលភ្ញៀវច្រើន ហ្នឹងហើយ អាហ្នឹងវាល្អតែគាត់ថាបើសិនជាភ្ញៀវចង់ដឹងសាកមកទៅ អាទៅខ្ញុំនិយាយទៅខ្ញុំអត់មានកម្រងថាមកញ៉ាំកន្លែងបងហ្នឹងដល់ពេលមានខ្ញុំមានមួយនៃនោះមួយទៀតមួយមួយមួយដល់បញ្ចុក ហ្នឹងហើយ ប៉ុន្តែដល់ថ្ងៃនេះចង់ដូររសជាតិ បាទចង់ដូរ ដូររសជាតិមួយញ៉ាំកន្លែងបងអញ្ចឹងហើយក៏អត់មានអ្នកថតមានអីទេឥឡូវបានបងប្រុសចាស់ហាងគេថតទៅទៀតអរគុណបងអញ្ចឹងហើយអស់អ៊ីអ៊ីដែលទៅចម្លែកបង នឹងត្រូវម្ដាយ ទៅចម្ដាយហើយដែលថាទៅដែលបានអស់អនុញ្ញាតឲ្យខ្ញុំបានសួរនាំហ្នឹងណាហើយខ្ញុំមិនចេះនេះទេខ្ញុំសុំសុំការអនុញ្ញាតពីអ៊ីដែរហើយអរគុណអ៊ីច្រើនហ្នឹងហើយខ្ញុំអត់មានអីច្រើនទេមានតែអរគុណបងហើយដែលផ្ដល់ការអនុញ្ញាតឲ្យខ្ញុំសួរនាំតិចតួចពីដំណើរការហើយការលក់ដូររបស់បងហើយថាទៅកន្លែងបងការលក់ដូរក៏មានអនាម័យដែរយើងមានអនាម័យហើយរសជាតិកាទៀវក៏ឆ្ងាញ់ទាំងកាទៀវទាំងបាយហើយការបម្រើអតិថិជនគឺថាទៅទាន់ទាន់ពេលវេលាមិនថារអាក់រអួលពេកទេយើងទាន់ពេលវេលាហ្នឹងហើយគឺធ្វើបាត់ម៉េចដើម្បីបំពេញបំណងដល់អតិថិជន បាទ ហ្នឹងហើយហើយអរគុណបងដែលបងឆ្លៀតពេលឲ្យខ្ញុំណា ហ្នឹងហើយហ្នឹង ហើយហ្នឹងហើយហ្នឹងហើយអរគុណនេះហ្នឹងហើយអរគុណអរគុណ អរគុណច្រើនបាទអរគុណ អរគុណបង bye bye ហ្នឹងហើយ bye bye អរគុណ។